ពេលយើងលក់ចម្ពាក់ដេមានអីគេមិនបានដេមាន AR ដោយសារ AR ជាសត្វរបស់យើងមិនដែរយើងត្រូវទទួលលុយវិញវិញទាំងអត់ account receivable ហើយណាលោកវិធីអោផុតទៅអត់ដូចគ្នាដែរបើណាមួយចាប់មួយ AR តំណែង control របស់យើងត្រូវទទួលលុយទៅទីលុយវិញវិញហើយមួយវិធីអោផុតដូចគ្នាណាវិធីអោផុតដល់ PRL ហើយនឹង sell revenue ដែរ revenueនេះពាក់ព័ន្ធលក់ទៅពាក់យើងក្នុងក្រុមហ៊ុនវាមានប្រតិបត្តិការច្រើនជាងនឹងទៀតវាមិនថារឿងលក់បានលុយលក់ទៅពាក់ទេទៅឯងដើម្បីបញ្ជីមួយម៉ាត់ក៏យើងជួលទៅលើការធានាដីមួយមួយ